សូមជូនរឿងក្រពើចាញ់ល្បិចទន្សាយមានរឿងដំណាលថាធ្លាប់មានទន្សាយដ៏ឆ្លាតវៃមួយឈ្មោះគឺគ្រុយថ្ងៃមួយគាត់ចង់បានផ្លែស្វាយទុំនៅត្រុយម្ខាងទន្លេមិនយូរប៉ុន្មានក្រពើដ៏ធំមួយឈ្មោះអ្នកបាបានលេចមុខមកក្រពើនេះតែងតែឃ្លាននិងឆាប់ខឹងគ្រុយឆាប់ផ្ដើមនិយាយលួងលោមអ្នកបាគាត់ដឹងថាក្រពើចូលចិត្តការសរសើរគ្រុយបានប្រាប់ក្រពើថាគាត់ចង់រាប់ចំនួនសត្វទាំងអស់នៅក្នុងទន្លេអ្នកបាដែលជឿសម្ដីលួងលោមបានកោះហៅក្រពើទាំងអស់ឲ្យមកតម្រៀបគ្នាជាជួរបណ្ដោយទន្លេគ្រុយចាប់ផ្ដើមរាប់ហើយដើរឆ្លងគ្រុយបានលោតពីខ្នងក្រពើមួយទៅក្រពើមួយទៀតដោយរាប់ខ្លាំងខ្លាំងគាត់ពិតជាមានភាពរហ័សរហួនណាស់នៅទីបំផុតគ្រុយក៏បានទៅដល់ត្រីម្ខាងទន្លេយ៉ាងងាយស្រួលដោយមិនចាំបាច់ហែលទឹកឡើយក្រពើក៏ដឹងថាខ្លួនត្រូវបានទន្សាយបោកបញ្ឆោតហើយអ្នកបាខឹងខ្លាំងណាស់ប៉ុន្តែហួសពេលទៅហើយដូច្នេះហើយសាច់រឿងនេះបង្ហាញថាភាពវៃឆ្លាតនិងការគិតលឿនគឺតែងតែឈ្នះលើកម្លាំងដ៏ខ្លាំងក្លាជានិច្ច។